ទាំងអស់គ្នាសាកមកនិយាយសាច់រឿងនាងបាបភាគទី16ជាមួយខ្ញុំទាំងអស់គ្នាមើលដោយសារយើងបានទស្សនាភាគទី15មួយទៅថាចៅគាត់ចាប់ផ្ដើមដឹងខ្លួនតិចតិចថាគាត់កំពុងចាញ់បោកនួនអញ្ចឹងណាអញ្ចឹងតែអ្នកនរគ្នាគិតថាតើភាគទី16ហ្នឹងនួននឹងត្រូវទូរយបាបកម្មរបស់ខ្លួនឯងអត់ឬមួយក៏នៅតែបន្តបោកចោលបានទៀតដោយសារតែយើងឃើញថាតាំងពីដើមមកគឺនួនគាត់ជាមនុស្សដែលល្បិចច្រើនមែនតើអ្នកណាថាបកែមយាដកខ្ញីញិកញក់ដាក់គេអញ្ចឹងគ្រប់គ្នានៅពេលដែលចង់ប្រើគេឬមួយក៏គិតថាចង់ពឹងពាក្យណាគេម្នាក់គឺតាចាប់ផ្ដើមធ្វើតុនខ្លួនដាក់គេហើយអញ្ចឹងមិនគេថាក្តៅស៊ីរៈតិចស៊ីជ្រៅអញ្ចឹងណាអ្នកនរគ្នាអីដែលសំខាន់ណាមនុស្សគាត់គឺបាបពេញខ្លួនហ្មងមុនចូលភូមិគេហ្នឹងក៏ជាមនុស្សដែលធ្វើរឿងអាក្រក់ដែរដល់ពេលចូលភូមិគេហ្នឹងទៀតរត់តែអាក្រក់លើសដើមអីដែលសំខាន់ណាហ៊ានលើកដៃសម្រាប់មនុស្សអ្នកនរគ្នានិយាយទៅគឺខូខើខ្លាំងមែនតើហើយអ្វីដែលសំខាន់មួយទៀតគាត់គិតថាអ្នកដែលមិនចូលចិត្តគាត់គឺគាត់នឹងសម្លាប់ចោលហ្មងប៉ុន្តែអ្នកនរគ្នាបើយើងប្រៀបធៀបទៅគ្មានណាគេម្នាក់ដែលល្អចោះដែលអ្នកគ្រប់គ្នាត្រូវតែចូលចិត្តទេតែតែមានអ្នកស្អប់មានអ្នកស្រឡាញ់អញ្ចឹងហើយបើសិនជាគេស្អប់ច្រើនគាត់ក៏ព្រមកែអត្តចរិតរបស់គាត់ឲ្យគួរឲ្យស្រឡាញ់ដែរអ្នកនរគ្នាប៉ុន្តែគាត់កាន់តែកើនហើយកាន់តែធ្វើបាបគេលើសដើមអញ្ចឹងមិនគេថាមនុស្សខ្ចាត់ព្រាត់កុំឲ្យយកខ្លួនវាទៅណាគ្នាគឺពិបាកទុកចិត្តហើយក៏មិនអាចស្មានថាគេជាមនុស្សបែបម៉េចដែរដែលថាយើងអត់បានដឹងអត់បានស្គាល់គេពីមុនមកមួយទៀតអ្នកគ្នាអញ្ចឹងយើងគិតថាតើចោលនៅតែល្ងងឲ្យនួនបោកបានអត់អ្នកនរគ្នាហួយអឺខុសតំណមគ្រូរបស់គាត់ឯងគាត់ធ្វើជាចោលមែនប៉ុន្តែគាត់ដែរសម្រាប់មនុស្សដូចគាត់និយាយចឹងតែលើកនេះគាត់ហ៊ានសម្រាប់មនុស្សសម្រាប់មនុស្សខ្ញុំឯណាងុំអត់ទាន់បានអីពីនួនសោះហ្មងប្លន់លុយផាន់កាក់ឲ្យនួនរហូតនិយាយទៅទៅសើមែនអញនិយាយថាគាត់មនុស្សអាក្រក់ហើយក៏ប្រកែមានល្បិចច្រើនក្នុងការបោកប្រាស់មនុស្សដែរអញ្ចឹងបើសិនជាមនុស្សល្មមៗធ្វើដូចនួនមិនបានទេណាគ្នាហើយអ្វីដែលគាត់បានធ្វើជំរឿថាតើនឹងសក់មកកាន់គាត់វិញបែបម៉េចហើយបើសិនជាចោលហ្នឹងនៅតែល្ងងហើយឬមួយក៏នៅតែចាញ់បោកនួនទៀតខ្ញុំមិនដឹងថាត្រូវនិយាយថាម៉េចអ្នកគ្នាអញ្ចឹងយើងមានតែចាំតាមដាននៅក្នុង channel ដើមរបស់គាត់ទាំងអស់គ្នាណាអ្នកគ្នាដោយសារក្រុមរបស់គាត់គឺសម្ដែងល្អមើលមែនតើទាំងការនិយាយស្ដីឬមួយក៏ពាក្យសម្ដីតែគាត់និយាយចេញមកគឺលក្ខណៈថាបែបធម្មជាតិរៀលរៀលអញ្ចឹងពេលដែលយើងមើលទៅគឺអត់សូវឆ្កងទេអ្នកគ្នានិយាយទៅគឺសម្ដែងបានល្អគ្រប់ត្រូលខ្លាំងមែនទេអ្នកគ្នាអញ្ចឹងកុំភ្លេចតាមដានហើយនឹងគ្រប់ត្រូលទស្សនារឿងភាគខ្មែររបស់យើងទាំងអស់គ្នាអ្នកគ្នាដោយសារតែស្នាដៃខ្មែររបស់យើងលើគឺគាត់ធ្វើបានល្អដូចក្រុមរបស់គាត់អញ្ចឹងគឺសម្ដែងសមអញ្ចឹង bye bye អ្នកគ្នា។